ខ្ញុំមីងបងទាំងអស់នៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទថ្ងៃនេះសូមអរគុណសម្រាប់ការធ្វើសេចក្តីអធិដ្ឋានសម្រាប់ក្រុមជំនុំទាំងអស់គ្នាក៏ដូចជាអ៊ំអ៊ំបងប្អូនក៏ដូចជាប្រជាពលរដ្ឋទាំងអស់សូមសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំទាំងអស់គ្នាបបិតព្រះអង្គចាស់ដែលគង់នៅស្ថានៈខ្ពស់បំផុតនៃទូមង្គមព្រះយេស៊ូវប្របបិតាអើយក៏សូមអរគុណទ្រង់សម្រាប់ឯកសិទ្ធិដ៏មានតម្លៃដែលទ្រង់បានប្រទានឲ្យទូមង្គមនិងក្រុមគ្រួសារក៏ដូចជាក្រុមជំនុំទាំងអស់គ្នានៅពេលនេះដើម្បីមកចូលមកកាន់វត្តមានរបស់ទ្រង់ដើម្បីសរសើររំកានទ្រង់ព្រះដែលជាព្រះក៏សូមអរគុណសម្រាប់ខ្យល់ទាំងដង្ហើមដែលទ្រង់បានប្រទានឲ្យយើងជារៀងរាល់ថ្ងៃសុវត្ថិភាពសុខភាពការគ្រប់គ្រងទៅលើជីវភាពគ្រួសារក៏ដូចជាការថែទាំសុខភាពផងដែរព្រះជាព្រះគុណសូមអរគុណគ្រប់បែបយ៉ាងដែលទ្រង់បានប្រទានឲ្យយើងទាំងអស់គ្នាជាពិសេសថ្ងៃនេះផងដែរព្រះអើយគុណគុណនឹកចាំអំពីការទទួលរងទុក្ខបៀតបៀនផ្សេងផ្សេងដែលប្រជាពលរដ្ឋក្រីក្រក៏ដូចជាអ្នកដែរចង់ជួយលើបញ្ហាផ្សេងផ្សេងនៅប្រទេសកម្ពុជាដែលទទួលរងនៅផលលំបាកដល់អាយុជីវិតព្រះជាព្រះសូមព្រះអង្គបានប្រទានពរកំសាន្តចិត្តចាត់វិញ្ញាណបរិសុទ្ធដើម្បីនឹងថែរក្សានិងនាំដំណឹងល្អដើម្បីនឹងឲ្យពួកគេបានផ្សះផ្ជានៅចិត្តដែលឈឺចាប់នៃការបាត់បង់ដ៏ធំធេងទៅលើក្រុមគ្រួសារសម្រាប់វរៈបុរសដែលហ៊ានពលីជីវិតសម្រាប់សង្គមជាតិសម្រាប់គ្រួសារគន់ជឿថាព្រះអង្គនឹងបង្ហាញផ្លូវឲ្យពួកគេបានដឹងពីដំណឹងល្អពីសេចក្តីសង្គ្រោះដើម្បីឲ្យគេស្វែងរកនៅអ្វីដែលសេចក្តីជាសេចក្តីពិតសម្រាប់ផ្សះជានៅការឈឺចាប់ទាំងអស់នោះហើយនាំពួកគេមកវិញឲ្យស្គាល់ព្រះហើយឲ្យគេដឹងថាអ្វីដែលជាទិសដៅសំខាន់គឺនៅនគរឋានសួគ៌ព្រះអង្គអើយគាត់សង្ឃឹមថាប្រជាពលរដ្ឋកម្ពុជានៅថ្ងៃណាមួយគ្រប់រូបបានឮពីដំណឹងល្អនៃព្រះហើយព្រះអង្គនឹងរៀបចំផែនការសម្រាប់រៀបចំប្រទេសកម្ពុជាទៅតាមមាគ៌ារបស់ទ្រង់ផងដែរព្រះជាព្រះគង់សូមអធិដ្ឋានផងដែរសម្រាប់នៅទីក្រុង Dallas ក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះសម្រាប់គង់សូមអធិដ្ឋានសម្រាប់ក្រុមគ្រួសារទៅដល់ក្រុមប៉ូលីសដែលបាត់បង់ជីវិតដែលពាក់ព័ន្ធជាមួយនឹងបញ្ហាជាច្រើនក៏ដូចជាសម្អាតឋានសម្រាប់ក្រុមគ្រួសារដែលជន់រងគ្រោះដែលត្រូវបានស្លាប់ដោយប៉ូលីសបាញ់សម្លាប់ព្រះជាព្រះមានរឿងជាច្រើនដែលកើតឡើងជារៀងរាល់ថ្ងៃគ្រប់ពេលវេលាប៉ុន្តែគាត់ជឿជាក់ថាព្រះអង្គគង់នៅជាមួយយើងហើយមានផែនការសម្រាប់យើងព្រះអង្គអើយជាពិសេសផងដែរនៅទីនេះនៅពេលនេះបងប្អូនស្ងួនភ្ញៀវរបស់ទូមង្គមទាំងអស់គ្នាចូលមកកាន់វត្តមានទ្រង់ដើម្បីសរសើររំកានទ្រង់សូមព្រះអង្គបានថែរក្សាការពារទាំងផ្លូវកាយផ្លូវចិត្តកំសាន្តចិត្តលើកទឹកចិត្តគ្រប់គង់និងចាត់ព្រះវិញ្ញាណបរិសុទ្ធទាំងពួងរបស់ទ្រង់ដើម្បីមកថែរក្សាយើងទាំងអស់គ្នាផងដែរគុណសូមអរព្រគុណសម្រាប់ពេលវេលានេះដែលយើងអាចមកកំសាន្តចិត្តលើកទឹកចិត្តក៏ដូចជាសរសើររំកានទ្រង់ចូលមកកាន់វត្តមាននៃទ្រង់គុណសូមអរព្រគុណសូមថ្វាយនៅការសរសើររំកានទៅដល់ព្រះជាម្ចាស់នៅពេលនេះដោយដាច់ដោយអរព្រគុណដោយពឹងអាងក្នុងព្រះនាមអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែន
គុណព្រះអង្គយើងបានជួបជុំគ្នាម្ដងទៀតដោយនៅមានជីវិតនៅឡើយហើយយើងនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាតែសូមយើងបានសម្រួលចិត្តដើម្បីទូលសូមដល់ព្រះអង្គជាអ្នកបង្រៀនដល់យើងគ្រប់គ្នាផងដែរទៅទីជាម៉ាស្ទ័រចុះតិចខ្លាំងពេកបងចាយទុំកុំអរគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ផងព្រះអង្គចំពោះអ្វីទាំងអស់ដែលព្រះអង្គជាអ្នកបង្រៀនដល់ទុំគុំទាំងអស់គ្នាឲ្យទុំគុំបាននៅខ្ជាប់ខ្ជួននៅក្នុងព្រះគុណរបស់ផងព្រះអង្គសូមឲ្យព្រះអង្គបាននៅតែជាចំណុចកណ្ដាលសូមព្រះអង្គបានប្រទានប្រពោសូមព្រះអង្គបានថែរក្សាតកូនព្រះអង្គទាំងអស់គ្នាផងដែរទុំគុំសូមព្រះអង្គតែព្រះអង្គជាអ្នកបង្រៀនព្រះអង្គអ្នកដឹកនាំតទុំគុំទាំងអស់គ្នាហើយទុំគុំបានស្គាល់ព្រះបន្ទូលព្រះអង្គកាន់តែច្រើនឡើងអនុវត្តហើយដោយដឹងថាជីវិតតែតែមានកម្រិតមានកំណត់មានពេលវេលាសេចក្តីស្លាប់នឹងរងចាំគ្រប់ពេលវេលាដូច្នេះសូមឲ្យទុំគុំបានយកចិត្តទុកដាក់ទុំគុំបានចិត្តចង់ទុំគុំបានស្ដាប់ដែលអស់អំពីចិត្តនៅគ្រប់ទាំងព្រះបន្ទូលដែលជាព្រះវិញ្ញាណជាអ្នកបង្រៀនផងដែរទុំគុំសូមការទាំងអស់នេះនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គយើងនឹងបន្តសេចក្តីអធិប្បាយនេះប្រហែលជា3ដង4ដងទៀតបានចប់សេចក្តីសូមយកគម្ពីរមកពីព្រោះយើងជាអ្នកជឿព្រះជឿព្រះគម្ពីរជឿព្រះបន្ទូលព្រះអង្គយកគម្ពីរមកជាភារកិច្ចរបស់យើងក្នុងការជួបជុំសរសើរដល់កើនថ្វាយបង្គំព្រះអង្គរៀនព្រះបន្ទូលព្រះអង្គជាមួយគ្នានៅគម្ពីរកិច្ចការជំពូក17គម្ពីរកិច្ចការជំពូក17តែយើងអានពីអតីតមុននោះកិច្ចការជំពូក17ហើយនៅក្នុងកម្ពីកិច្ចការនេះសំខាន់មិនទាន់មានពេលវេលានឹងសិក្សាឲ្យអស់សក្តីនៅក្នុងកម្ពីកិច្ចការនោះទេប៉ុន្តែនៅកន្លែងជំពូក17នេះសំខាន់ណាស់ចំពោះយើងឲ្យយើងបានស្គាល់បានដឹងបានយល់ផងដែរឥឡូវយើងបានចូលទៅដល់ជំពូក10ជំពូក17ហ្នឹងយើងមើលខ14យើងមើលនៅខ14ខ្ញុំនឹងអានជូនខ14ប៉ុន្តែអានម្នាក់ក៏បានតែជួយអានខ14កិច្ចការជំពូក17ខ14លោកឆ្នាំត្រង់ពួកប្រុសជំនុំអោពលចេញទៅទៀមធ្វើដូចជាលោកថាចូលទៅជាទៅតែសមុទ្រតែសេឡាលោកធីម៉ូថេនៅទីនោះតទៅបាទអរគុណកន្លែងនេះគេឃើញថាសាវកពលប្រើប្រាជ្ញាវៀងវៃហើយនឹងមានអ្នកជំនួយធីម៉ូថេនិងស៊ីឡាសផងឲ្យសាវកពលកិច្ចខ្លួនធ្វើទៅដូចជាទៅឯសមុទ្រដូច្នេះសាវកពលបានកិច្ចខ្លួនដូច្នេះយើងទៅគិតពិចារណាដែរបើគេចាំសម្លាប់យើងគេចាំចាប់យើងដាក់គុកគេចង់ធ្វើអាក្រក់ដល់យើងយើងប្រើប្រាជ្ញាយើងគិតដែរទៅចា៎ពិសេសកន្លែងនេះស្វាអពុគិតមិនមែនថាអាងតែស្លាប់នឹងវាចប់ណាអាងតែស្លាប់ដោះស្រាយអីបានណាដូច្នេះស្វាអពុបានគិតណាហើយមួយទៀតដែលខ្ញុំចង់ឲ្យបងប្អូនបានដឹង
ទៅឯសមុទ្រទៅដល់សមុទ្រហើយប្រហែលជាក្រុមជំនុំនៅទីនេះដំបូងបានស្គាល់គេហៅថា SM manuscript ប្រហែលជាលើកទី1ហើយប្រវត្តិសាស្ត្រខ្មែរគឺក្រុមជំនុំបានស្គាល់យើងមាន manuscript យើងមានគម្ពីរសំណេរសល់តពីសតវត្សទី1ទី2ទី3មកច្រើនជាង5000 manuscript ហើយសំណេរអស់ទាំងហ្នឹងគេដាក់ឈ្មោះគេដាក់ឈ្មោះនេះគេហៅថា S ទៅហៅ MSS ហើយនេះគាត់តែខ្លីទេអត់មានពេលវេលាបញ្យលទេហើយចង់ចេះចង់ដឹងថែមពីលើនឹងទៅទៀតតើតែមើលនៅក្នុង YouTube Bible College Online បានស្គាល់ថាស្អីគេ manuscript ហើយ MSS នោះយ៉ាងម៉េចរៀបចំយ៉ាងម៉េចអត់មានពេលបញ្យលទេគាត់តែឲ្យបានដឹងអត់បានប្រាប់ថាទៅឯសមុទ្រកន្លែងណានោះទេប៉ុន្តែអ្នកសិក្សាព្រះបន្ទូលព្រះអង្គគេប្រៀបធៀបមើលទៅសមុទ្រដុំហ្នឹងវាមានសមុទ្របារីនៅសមុទ្រអាថែននេះប្រហែលជាសាវកពលបានធ្វើដំណើរតាមឆ្នេរសមុទ្រចូលទៅក្រុងអាថែនតាម Perseus ដែលលោកពលធ្វើដំណើរបេសកកម្មម្នាក់ឯងលោកសាវកពលបានធ្វើដំណើរបេសកកម្មម្នាក់ឯងឥឡូវយើងចូលមកដល់ខ17រំលងចូលមកដល់ខ17ម្នាក់ជួយអានទៀតខ17ដូច្នេះគាត់ក៏ចូលចែកពន្យល់ដល់សាជូដានិងពួកអ្នកដែលខ្លាចមកគុំក្នុងសាលាប្រជុំទេហើយនៅទីផ្សារជាមួយនៅអស់អ្នកដែលមកជួបនៅគាត់រងតែដែរឥឡូវត្រឡប់ទៅ36ឆ្នាំមុនតែយើងធ្លាប់នៅជំរំខាវិដាំងខ្ញុំមិនដឹងបងប្អូនជឿព្រះអង្គរបៀបម៉េចតាមរយៈណាប៉ុន្តែខ្ញុំចូលខាវិដាំងគឺយើងបាត់បងឪពុកបាត់បងក្រុមគ្រួសារច្រើនចឹងទៅយើងវាឯកោអាយុ8ដល់10ឆ្នាំដូច្នេះនៅខាវិដាំងគេមានផ្សារមានផ្សារគេលក់ដូរចាំមានផ្សារហើយខ្ញុំឃើញមានមួយក្រុមគេទៅលេងហ្គីតាដេញហ្គីតាច្រៀងនៅផ្សារខាវិដាំងហ្នឹងស្គាល់ទេចាំទេដែលឃើញទេពីណាគេអ្នកក្រុមមកយកហ្គីតាមួយទៅដេញលេងហ្នឹងគឺភីតឆោមយើងនេះឯងសៃស៊ីនេះឯងថងថៃសងធីថងស៊ីអីនេះឯងគេចេះហ្គីតាគេពួកហ្នឹងជឿព្រះអង្គពីស្រុកខ្មែរខ្លះដែរអ្នកខ្លះចូលខាងកាតូលិកអីចឹងទៅគេទៅលេងយ៉ាងហ្គីតាតែតែត្រឹងនៅផ្សារជ្រៀងបាត់សរសើរព្រះអង្គចិត្តដល់គ្រីស្មាស់ហើយពីហ្នឹងទីផ្សារ